ខែតែជួលដល់ដីជួលដីរីធ្វើតែខ្លួនយើងអនុចរិតជាពួកនេះខែ30 50ចឹងហីThank you.
ដើរលេងរងថ្ងៃដើរធំយូរដើរលេងរងថ្ងៃបើធ្លាក់បI'm sorry.